ចន្ទលួងលងហ្វីលីពីនកំពុងរិះសទ្ធិសញ្ញាការពារជាជាមួយអាមេរិកតែហ្វីលីពីនមិនព្រមចាំបានប្រតិកម្មហ្វីលីពីនថាការពង្រីកសទ្ធិសញ្ញាការពារជាជាមួយនឹងអាមេរិកគឺជាការកម្រៀមកំហែងប្រជាសន្តិសករបស់ចន្ទជាខ្លាំងហើយនេះចន្ទសូមស្នើឲ្យហ្វីលីពីនកុំគប្បីពង្រីកសទ្ធិសញ្ញានេះថ្មីនេះជាប្រសាឲ្យដឹងរបស់រដ្ឋមន្ត្រីការពារជាហ្វីលីពីននៅថ្ងៃប្រហ័វទី30ដុល្លារជាប់ផ្សាយដោយសារព័ត៌មាន Newsweek លោករដ្ឋមន្ត្រី Davin Lorenzana បានមានប្រសាសន៍ថាមន្ត្រីយោធាហ្វីលីពីននិងអាមេរិកបានចិច្ចគ្នាលើកដំបងដើម្បីសេធិសញ្ញាកាពារជាដែលមានអាយុកាល70ឆ្នាំមកហើយថាគួមុកភៀបជំនួសឬក៏ធ្វើពិចារណាកម្មលោកក៏លើកឡើងថាស្រាប់តែលោកទទួលបានសារពីអាក្យរដ្ឋទូតចិនប្រចាំប្រទេសនេះមកកាត់តែម្ដងដែលស្នើក្រុមអ្បូវពង្រឹកបន្ថែមឲ្យវិញលោក Lorenzana ត្រូវបានទទួលពាក្យពីចិនថាសូមកម្ពស់ពោអសោសេធិសញ្ញាកាពារជា រវាងហ្វីលីពីននិងសាធារណរដ្ឋអាមេរិកຕົកវិជាចោទទៅយ៉ាងនេះក្តីប្រមុខការពិជាប្រទេសនេះថាហ្វីលីពីនបានពិភាក្សាគ្នាស៊ីចម្រើទៅឲ្យពីអនាគតនៃសន្ធិសញ្ញានេះសន្ធិសញ្ញាកាពិជានេះធ្វើឡើងនៅឆ្នាំ1951មកម្ល៉េះគឺជាចំណុចដែលគ្នាទៅវិញទៅមកករណីមានការវាប្រហារមកកាន់ភាគីណានៃសន្ធិសញ្ញាគឺមិនថាហ្វីលីពីនឬសាធារណរដ្ឋអាមេរិក នៅពេលនោះគឺទតទាំងពីរនឹងជួយគ្នាទៅវិញទៅមកមន្ត្រីអាមេរិកបានរំលឹកដោយធានាទៅកាន់ហ្វីលីពីនយ៉ាងចងអល់ចំចំទៅកាន់ចិនថាអាមេរិកមានកតបកិច្ខន្ធតបាននៅក្នុងការជួយហ្វីលីពីនបើសិនកំពុងតតហ្វីលីពីននិវៀឬក៏យន្តហោះចម្បាំងរបស់ហ្វីលីពីនរងការវាយប្រហារដោយចិននៅសម្បត្តិចិនខាងត្បូងនោះសន្ធិសញ្ញានេះគេរាប់ថាជាសន្ធិសញ្ញារបស់សហរដ្ឋអាមេរិកលើវិស័យការ២ជាដយួងវែងជាងគេហើយនៅតំបន់អាស៊ីលោក Lorenzana បានមានប្រសាសន៍បន្តថា តាមគេចពិភិសាដំបងដែលធ្វើឡើងរវាងម न्त्री យោធាយេញទាំងពីរគឺដើម្បីសម្រេចឲ្យបានភាពអត្តសញ្ញាណទៅមុខទៀតលោកលូរ៉ែនសាណាបានបន្តថាមានការអយុបល នៅការធ្វើវិសាស្ត្រនកម្មសិទ្ធិសញ្ញានេះឲ្យស្រອບជាមួយនឹងការដែលមានការព្រួយបារម្ភពីបញ្ហាសន្តិសុខដែលកំពុងកើតមានដោយដយើងឃើញនៃសកម្មភាពកម្លាំងជីវពលរបស់ចិនជំនួសកម្លាំងទ័ពធ្វើសកម្មភាពរបស់ដែនទឹកហ្វីលីពីនហើយរឿងនេះជារឿងដើមហេតុចំបងបំផុតដែលធ្វើឲ្យយើងពិនិត្យមើលច្បាប់ឡើងវិញស្រອບនឹងការទម្លាយរឿងចិនស្នើដូចនេះស្ថានទូតចិនត្រូវបានគេតំណាក់តំណងក៏ប៉ុន្តែមិនបានប្រតិកម្មជាពូសសម្ដីលោកលោករ៉ែនសាណាទីក៏ប៉ុន្តែប្រតិកម្មទីសាររដ្ឋអាមេរិក ដោយចងល់ទៅវិញថាអាមេរិកគុំអន្តរកម្មនៅអ្វីដែលរដ្ឋាភិបាលចិនយល់ឃើញថាជាជំលោះនៅអាស៊ីសមុទ្រហើយរដ្ឋាភិបាលនៅក្នុងតំបន់គេកំពុងតែចេះព្យាយាមដោះស្រាយជំលោះដោយការចរចាហើយច្បាស់ណាស់ក្រុងវ៉ាស៊ីនតោនគ្មានទឹកដីនៅតំបន់ដែនកោះជំលោះនេះមួយជ្រឹកនោះទេប៉ុន្តែវ៉ាស៊ីនតោនបានហក់ចូលមកកាន់ដែនទាំងនេះយ៉ាងសកម្មក្រោមហេតុផលថាដើម្បីសម្ព្រោះស្ថានភាពនីតិបិយអសេរីនៃវិចរអន្តរជាតិមន្ត្រីការទូតហ្វីលីពីនបានប្រាប់សារព័ត៌មានមួយទៀតគឺ APTHA រាជកិច្ចប្រំប្រែងនេះត្រូវបានប្រជុំចិនមានកង្វល់ជាខ្លាំងកង្វល់ត្រង់ថាមន្ត្រីទាំងពីរប្រទេសអាចបញ្ចុះបញ្ញត្តិដែលអាចធ្វើឲ្យមានការគម្រាមកំហែងសន្តិសុខនិងប្រយោជន៍ក្រុងពេកាំងបើសិនសិទ្ធិសញ្ញានេះត្រូវបានវិសោធនកម្មបន្ថែមតាមបច្ចុប្បន្នភាពនេះមន្ត្រីការទូតនោះថាចិនធ្វើដូចនេះចិនដឹងខ្លួនគេច្បាស់ណាស់ដូចជារឿងរ៉ាវឆ្នាំ2016នៅមជ្ឈិតកម្មអន្តរជាតិដែលចិនបំពានច្បាប់អន្តរជាតិចូលដែនទឹកហ្វីលីពីននៅសម្បត្តិចិនខណ្ឌត្បូងហើយបំពានមូលដ្ឋានប្រវត្តិសាស្ត្រហ្វីលីពីនទាំងចិនទាំងហ្វីលីពីនវៀតណាមម៉ាឡេស៊ីតៃវ៉ាន់បរេនេ ជົບគាំងនៅក្នុងចំនួនដែនទឹកสมมติជនខាងត្បូងយូមកហើយមានការព្រួយបារម្ភថាចំនួននេះអាចនឹងនាំបង្កបញ្ហាហើយអាចនាំទៅលើចំនួនប្រដាប់អាវុធដែលអាចនឹងបំផ្លាញសេដ្ឋកិច្ចអាស៊ីនិងលើសពីតំបន់មួយនេះទៅទៀត រដ្ឋមន្ត្រីការប្រទេសហ្វីលីពីនក៏បានបញ្ជាក់ថានៅថ្ងៃព្រហស្បតិ៍នោះដែរហ្វីលីពីនបានដាក់នៅមន្ទីរការទូតជាច្រើនបដិងទៅកាន់ក្រុងបេកាំងចំពោះការដែលនៅតែបន្តមានវត្តមាននៅនាវីកាផាល់របស់ជនដល់ទៅជាង100គ្រឿងឯណោះនៅសម្បត្តិចិនខានត្បូងដែលក្រុងម៉ានីអះអាងថាគឺជាដែនទឹករបស់ខ្លួននោះគឺតាមរយៈលោក Theodoro Lacson ឯណោះវិញ ដែលបច្ចុប្បន្នលោកកម្ពុជាស្ថិតនៅលើទឹកដីនៃសហរដ្ឋអាមេរិកនិងកម្ពុជាត្រូវបានកេះដឹងថាកម្ពុជាតែនិយាយអំពីបញ្ហាស្នូលនៃសន្តិសុខជាតិរបស់ប្រទេសនេះផងដែរបានផ្សាយសារចំនួន3នៅលើបណ្ដាញសង្គម Twitter តាក់ទងជាមួយនឹងការបញ្ជាឲ្យក្រសួងកាបរទេសធ្វើបណ្ដឹងតវ៉ាទៅកាន់ចិនភ្លាមឲ្យក្រមនិយកម្មតូត ហើយនៅមិននឹងតវ៉ាទាំងអស់នោះគឺជាបិណ្ឌងតវ៉ាចុងក្រោយដែលតែងតែធ្វើជាញឹកញយប្រឆាំងចំពោះវត្តមានជាប្រចាំដែលចិនចូលមកលុកលុយនៅតំបន់សេដ្ឋកិច្ចប្រដៃមុខក្រុងម៉ានីលដែលចាប់ផ្ដើមពីដើមឆ្នាំនេះតែម្ដងលោកលុកស៊ីននៅសហរដ្ឋអាមេរិកនោះបានប្រើប្រាស់វហាសាស្ត្រដូចនេះថាបិណ្ឌងឥឡូវនេះជាការតវ៉ាចំពោះការដែលចិនបំពានច្បាប់រដ្ឋបិតសេរីភីប នេសាទរបស់ប្រជាជនហ្វីលីពីនដែលទទួលបានសិទ្ធិស្របច្បាប់ក្នុងការធ្វើសកម្មភាពនៅតំបន់ Bajo de Masinloc ខរុងម៉ានីបានគូបញ្ជាថាតំបន់ដែលទឹកស្កាបារ៉ូគឺជាតំបន់ដែលក្រុងម៉ានីលទទួលបានសិទ្ធិពិសេសឡើងវិញពីតុលាការអន្តរជាតិហើយតុលាការនេះបានជំទាស់នៅភៀមមិនស្របច្បាប់របស់ជនតំបន់នេះមានប្រមាណ218គីឡូម៉ែត្រស្ថានីយ៍ចំណាយ218គីឡូម៉ែត្រ ពិភពខាងលិចនៃដែនកោះលូសានលូសុនរបស់ហ្វីលីពីនហើយស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចផ្នែកមុខរបស់ហ្វីលីពីនក្នុងចម្ងាយ200ម៉ាលសារមួយទៀតរបស់លោកលោកស៊ីនគឺបានបញ្ជាត任ជាមួយនឹងការតវ៉ាប្រឆាំងនឹងចិនចំពោះវិស័យរបស់ចិនដែលប្រឈមនឹងក្រុងម៉ានីលាខ្លាំងតាមរយៈការធ្វើកិច្ចលបាត្រជាប្រចាំនៅតំបន់សមត្ថចិនខណ្ឌត្បូងនឹងការបន្តវត្តមានរបស់ចិន ជាពិសេសគឺតម្រង់នៃទុកនេសាទតែមានកងជីវពលនៅតំបន់ថ្មបប្រះទឹកអ៊ីរ៉ូខូវក៏ប៉ុន្តែគ្មានសេចក្តីរីកាបន្ថែមតបភ្ជាប់ថាតើនីវរបស់ចិនត្រូវបានលេចបង្ហាញឬទេមានតើតាមពីខែមេសាបំណុលដែលលោកលោកស៊ីនបានបញ្ជាក់ថាហ្វីលីពីនបានធ្វើការតវ៉ាការទូតស្ទើរតែជិះរៀងរដ្ឋក្នុងថ្ងៃជាមួយនឹងក្រុមពេកានចំពោះចំនួនដែលបានកើតមានតាំងពីខែមីនាដែលក្រមយោធាហ្វីលីពីនបានរៀបការថា ទุกនេសាទរបស់ចិនដល់ទៅ200គ្រឿងឯណោះហើយជាទุกដែលបំពាក់ដោយกองជីវពលរបស់ចិនទៅទៀតមកនេសាទនៅតំបន់សេដ្ឋកិច្ចរបស់ហ្វីលីពីនក្រុមអ្នកជំនាញសន្តិសុខបានលើកឡើងថាប្រហែលជានៅក្នុងពេលនេះគឺចិនបានចាក់ចែងមែនក៏ប៉ុន្តែចាក់ចែងរាយប៉ាយទៅកាន់តំបន់ចំនួនផ្សេងៗទៀតក៏ថាបានបើណាវូក៏ដូចជា វិជាអស៊ីស្រ័យអន្តរជាតិមិនអាចទទួលបាននៅកំណត់ហេតុតវ៉ារបស់ហ្វីលីពីននោះទេក៏ប៉ុន្តែអ្នកការទូតបានបញ្ជាក់ថាសកម្មភាពតវ៉ារបស់យើងនឹងត្រូវតែបន្តធ្វើដល់រាបណាជំនឿតែបន្តលុកលុយដល់ដៃនោះគេបានដឹងថាបញ្ជារបស់លោកលោកស៊ីនគឺបន្តពីមានសក្តីរីកការនិងការ ព្រតកម្មរបស់អ្នកដឹកនាំរះ Rufus Bayson ដែលបញ្ជាក់ថានៅពេលបច្ចុប្បន្ននេះកប៉ាល់ក៏ដូចជានាវារបស់ចិនចំនួនដល់ទៅ150គ្រឿងដែលយើងເຄີຍមានការដោតទុំជាតិចិននោះត្រូវបានគេប្រទះនៅสมុតភ ieck ខាងលិចរបស់ហ្វីលីពីនគឺสมុតចិនខ ান্ত បងនោះដោយมันបញ្ជាក់អ្វីថែមទៀតទេលោកអ្នកដឹកនាំរះមួយនេះបានបញ្ជាក់ថានេះគឺជាសកម្មភាពដែលចិនគ្រាន់តែយកនាវា កប៉ាល់នឹងទគនេសារបស់ខ្លួនទៅដាក់នៅកន្លែងណាផ្សេងៗទៀតក៏បន្តែនៅតែលើទឹកដីហ្វីលីពីនដដែលទីបញ្ហានេះខាងស្ថានទូតចិនក៏មិនបានឆ្លើយតបចំពោះអ្នកសារព័ត៌មាននោះទេក៏បន្តែគេចាំបានថាក្នុងការឆ្លើយតបមុនគឺស្ថានទូតចិនបានបញ្ជាក់ថារដ្ឋទគនេសាទាំងឡាយដែលកំពុងតែមានវត្តមាននៅតាមបន្ទមប្រប្រាស់ទឹកនឹងត្រូវបានគេដឹងថាជាតំបន់មានចំនួននោះគឺជាការមកសម្ចតមួយរយៈគេចាញ់ពី អក Nau... ាសធាតុពុំល្អហើយការពិខែមុននេះគឺបញ្ជាការភៀកខាងលិចនៃខេត្តប៉ាឡាវ៉ាន់របស់ហ្វីលីពីនបានឲ្យដឹងថាយន្តហោះចម្បាំងរបស់ហ្វីលីពីនដែលហោះទៅក្រលឹងនៅទឹកដីរបស់ខ្លួនសត់សាទដើម្បីមើលសកម្មភាពរបស់ចិនត្រូវបានចិន permian វិញទៀតផងដោយគេបានដឹងថាការ permian របស់ចិននោះគឺធ្វើឡើងចាប់ពីថ្ងៃទី16មិថុនាដល់ថ្ងៃទី22ដោយការបាញ់គ្រាប់កំភ្លើងចំនួន5គ្រាប់ឡើងលើអាកាស ជនអាអង្គស្ទើរតែទូទាំងផ្ទៃដី3លានគីឡូម៉ែត្រការ៉េនៃសមុតជិនខាងត្បូងថាជារបស់ខ្លួនតាមរយៈកាក់កុសវីនៅគំនូស9ឆ្នាំដែលធ្វើឡើងក្រៅពីសង្គ្រាមជើងទឹកជាមួយនឹង ប bon, ្រទេសវៀតណាមរួចដែចិនត្រូវបានប្រទេសនានានៅតំបន់អាស៊ីអាគ្នេយ៍ក៏ដូចជាដែនកោះໄតវ៉ាន់តាវ៉ាថាបានគូសវាតាមទំនើងចិត្តនៅដែនទឹករបស់ប្រទេសពួកគេដូចជាប្រទេសបរៃណេម៉ាឡេស៊ីហ្វីលីពីនវៀតណាមនិងតៃវ៉ាន់រួមទាំងឥណ្ឌូនេស៊ីផងដែរថាសតតិជាដែនទឹកໃດរបស់ចិនទីលោកលោកស្រីនាងកញ្ញាមានបំណងចង់ចូលរួមអបធម្មថាវិការលើកទឹកចិត្តសម្រាប់ក្រុមការងារ7 info អាចចូលរួមបានតាមរយៈ account ទនីគារខាងក្រោមនេះ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបប្លិកកុននិងកុនល្បីប្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info